ស្តារ கிர ាន់សេវីឡានឹងត្រូវប៉ះគ្នាជាមួយនឹងក្រុមខ្លាំងរូម៉ានៅវគ្គផ្តាច់ព្រ័ត្រពានរង្វាន់ UEL ទូស្ដីជនជាទីមេត្រីក្រុមបាល់ទាត់សេវីឡាបានឈានទៅដល់វគ្គផ្តាច់ព្រ័ត្រនៃពានរង្វាន់លំដាប់ទី2របស់ទ្វីបអឺរ៉ុប UEFA Europa League សាជីថ្មីម្ដងទៀតបន្ទាប់ពីបានទម្លាក់ក្រុមមកពីប្រទេសអ៊ីតាលី Juventus chainId ពីវគ្គ4ក្រុមចុងក្រោយកាលពីយប់មិញក្រុមសេវីឡាបានយកឈ្នះលើក្រុមជ ിവ ិនទូដោយលទ្ធផលទាំងពីរជើងសរុប3ទល់នឹង2គណៈដឹកការប្រកួតជើងទី1ក្រុមទាំងពីរស្មើគ្នា1ទល់នឹង1ដល់ឡាយការប្រកួតមួយគូទៀតរវាងក្រុមរូម៉ាក្រុមកាក់ណាក់ណោមរបស់លោកជូសេមូរីញូក៏បានឡើងទឹកជាមួយនឹងក្រុមសេវីឡាផងដែរបន្ទាប់ពីបានទម្លាក់ក្រុមបាយអ៊ុនលេវេគូសែននៅក្នុងវគ្គ4ក្រុមចុងក្រោយដូចគ្នាកាលពីយប់មិញការប្រកួតជើងទី2ក្រុមទាំងពីរស្មើគ្នា0ទល់នឹង0ប៉ុន្តែការ កឡាបឋានស្តាឌីយ៉ូអូលីមពីកូក្រុមរ៉ូម៉ាបានឈ្នះលើក្រុមបាយ៉ុនលីវិនគូសិនដោយលទ្ធផល1-0លទ្ធផលនេះធ្វើឲ្យក្រុមសេវីឡាដែលជាស្ដេចក្រាញ់នៅពីរង្វាន់យូអរ៉ុបាលីកប្រាំមួយសម័យកាលនេះបានឡើងទៅជួបគ្នាជាមួយនឹងក្រុមរ៉ូម៉ាក្រោមការដឹកនាំដោយលោកជូសេមូរីញូនៅវគ្គបដិប្រធនៃពីរង្វាន់លំដាប់ទី2របស់ទ្វីបអឺរ៉ុបដែលនឹងត្រូវលេងនៅឯកឡាបឋានពូកាសអារេណានៃប្រទេសហុងគ្រីនាថ្ងៃទី1ខែមីថោណាឆ្នាំ2023នេះកំណត់ត្រារបស់ក្រុមសេវីឡានៅវគ្គបដិប្រធពី រវាន់ Europa League មិនដែលចាញ់ក្រុមណាមួយនោះឡើយគណៈដែលកំណត់ត្រានៃការដឹកនាំរបស់លោក Jose Mourinho នៅក្នុងវគ្គផ្ដាច់ព្រ័ត្រពីរវាន់អឺរ៉ុបក៏មិនដែលចាញ់ដូចគ្នាដែរដូច្នេះការប្រកួតដ៏ជក់ចិត្តនេះក្រុមណាជាអ្នកបំផិតកំណត់ត្រាថ្មី Sevilla ឬ Jose Mourinho នៅវគ្គផ្ដាច់ព្រ័ត្រខាងមុខនេះទស្សនវិជនជាទីមេត្រីគូបញ្ជាក់ថាលោក Jose Mourinho ធ្លាប់មានបទពិសោធន៍ដឹកនាំក្រុម FC Porto និង Manchester United ឆ្នាំតាពីរង្វាន់យូโรបាលីកចំនួន1លើក1លើកនៅក្នុងอาชีพជាគ្រូបង្រឹករបស់លោកពលគឺនៅឆ្នាំ2003និងនៅឆ្នាំ2017ផងដែរ